បណ្ដោះនៅកម្លាំងបញ្ញាជីវិតរបស់យើងជួនកាលអស់ធម៌ពលនៃជីវិតកម្លាំងកាយចិត្តនេះជួនកាលថ្ងៃខ្លះអស់បងហ្នឹងណាអស់កម្លាំងកាយអស់កម្លាំងចិត្តដូចលែងចង់ទៅមុខពេលខ្លះដូចលែងចង់ទៅមុខតែលែងចង់ទៅមុខហើយលែងចង់ឃើញលែងចង់ស្ដាប់លែងចង់ឮលែងចង់និយាយលែងចង់ធ្វើអីទាំងអស់លែងចង់មានលែងចង់បានទាំងអស់យល់ពេលណាអស់កម្លាំងចិត្តរហូតដល់មានសេចក្តីទុក្ខព្រួយអស់សង្ឃឹមដោយសារតែយើងប្រើនៅធម៌ពលទាំងផ្លូវកាយទាំងផ្លូវចិត្តស្វែងរកនៅសេចក្តីសុខខ្លួនយើងនឹងមិនសូវគិតទេប៉ុន្តែស្វែងរកនៅប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនក្នុងសង្គមគ្រួសារអ្នកជុំវិញថ្ងៃណាគេយល់ចិត្តទៅក៏មានកម្លាំងចិត្តដើរទៅមុខទៀតទៅថ្ងៃណាដែលគេមិនយល់ចិត្តទៅក៏មានចិត្តនឹងឯងព្រួយបារម្ភសងោតសងាត់ប៉ុន្តែមានសតិមានបញ្ញាទៅការដាស់តឿនក្រើនរំលឹកតាមធម៌វិន័យរបស់អង្គព្រះសម្មាសម្ពុទ្ធក៏ខិតខំតស៊ូដំណើរនៃជីវិតអត់ធន់ធ្ងន់ចិត្តទ្រាំទាំងផ្លូវកាយទាំងផ្លូវចិត្តបន្តទៀតញោមមានធម្មឆន្ទៈក្របពូជមួយនៅក្នុងចិត្តរបស់ញាតិញោមដាក់ភ្នែនឡើងដូចនៅសបាយរីករាយក្នុងការបំពេញនៅវត្តប្រតិបត្តិនឹងបន្តទៅទៀតតែមានឆន្ទៈប្រឹងប្រែងរឿយទៅលោកថាមានបៃតិបងអ្នកបៃតិនឹងឯងមានកម្លាំងបន្តិចម្ដងធ្វើឲ្យចិត្តរបស់យើងត្រេកអររីករាយពេញចិត្តទទួលព្រមលំបាកកាយក៏សុខចិត្តលំបាកចិត្តក៏ទទួលព្រមហ្នឹងហ្នឹងម្ល៉េះហើយបៃតិនឹងកាន់តែដោះមានដល់បុគ្គលណាដែលមានឆន្ទៈមុះមុតបងហ្នឹងហើយចម្រើននៅក្នុងចិត្តនឹងឲ្យចិត្តនឹងធម្មឆន្ទៈកាន់តែច្រើនទៅបៃតិនឹងកាន់តែរីករាយទុនទៅបងដល់តែរីករាយទុនទៅធ្វើឲ្យចិត្តរបស់យើងហ្នឹងបងមានសភាពស្រាលមិនរឹងបងទុនឆាប់បង្អោនទៅរកចិត្តនឹងស្ងប់នៅក្នុងអារម្មណ៍នឹងបានយ៉ាងសទ្ធាដែលយើងជ្រះថ្លាជាមួយនឹងគុណបរតនត្រ័យនេះធ្វើឲ្យយើងអស់ទៅនៃសេចក្តីសង្ស័យចម្រើននៅគុណធម៌ណាដែលមិនតាន់កើតក៏កើតឡើងនៅភាពជឿជាក់ច្បាស់ទៅលើខ្លួនឯងហើយសទ្ធានេះទៀតសោតពេលណាដែលយើងមានសទ្ធាចង់សិក្សាក្នុងមគ្គប្រមចរិយធម៌ញោមសិក្សានេះគឺមគ្គប្រមចរិយធម៌គឺសិលសមាធិនិងបញ្ញាឬក៏មគ្គប្រកបដោយអង្គ8នឹងទោះបីជាលោកយៈប៉ុន្តែបង្អោនទៅរកលោកុត្តរៈបង្អោនទៅរកលោកុត្តរៈម្លោះសទ្ធានេះឯងបងកើតមិនមែនកើតឯងទេញាតិញោមណាមិនមែនកើតឯងទេត្រូវមានកល្យាណមិត្តហ្នឹងឯងត្រូវមានកល្យាណមិត្តព្រះអង្គទ្រូមានហើយថាអ្នកប្រព្រឹត្តបដិបត្តិនៅក្នុងមគ្គប្រមចរិយធម៌ដែលមានសទ្ធាមុតមមនេះកើតមានត្រូវអាស្រ័យជាមួយនឹងកល្យាណមិត្តបងត្រូវមានកល្យាណមិត្តល្អត្រូវមានមិត្តជាទីស្រឡាញ់ត្រូវបង្អោនទៅក្នុងកល្យាណជន
យើងមានធម្មយាចាមានគ្រូសម្រាប់មើលថែរក្សាជំនួយដល់សតិបញ្ញារបស់ព្រះកណ្ណាម្ចាស់គ្រប់ព្រះអង្គញាតិញោមសម្រាប់តម្រង់ឲ្យត្រង់ទៅតាមគោលដៅរបស់អង្គព្រះសម្មាសម្ពុទ្ធនឹងឯងដល់តែយើងមានកល្យាណមិត្តជាកល្យាណជនសម្រាប់ប្រាប់សម្រាប់ទូមានបណ្ដោះនៅសតិនិងបញ្ញាញាតិញោមបានស្ដាប់នឹងបានបង្កើននៅចំណេះចេះដឹងក្នុងការចងចាំក្នុងការស្ដាប់ឲ្យយល់ក្នុងការត្រេះរិះពិចារណាធ្វើទុកនៅក្នុងចិត្តយើងទៀតណាធ្វើទុកនៅក្នុងចិត្តយើងចម្រើនទៅនឹងខ្វះតាណាបានអត់តាន់ទៅមុខហ្នឹងញោមអញ្ចឹងណានៅខ្វះតាណាមួយហើយញោមដែលចម្រើនទៅមានសេចក្តីចម្រើនម្ល៉េះឲ្យកុសលនឹងចេះតែប្រព្រឹត្តទៅជាប្រកបដីហើយប្រកបដីហើយចឹងមានការចម្រើនទៅឆាប់មានការចម្រើនទៅបញ្ចោយឺតយូរបាទចឹងយើងត្រូវការស្ដាប់នឹងយកចិត្តទុកដាក់នៅពាក្យពេចន៍នីមួយបាទហើយត្រេះរិះពិចារណាបានធ្វើទុកនៅក្នុងចិត្តតើតើបានធ្វើទុកនៅក្នុងចិត្តនឹងឯងសទ្ធារបស់យើងនឹងកាន់តែជ្រះថ្លាមិនមែនអស់នៅសេចក្តីសង្ស័យតែប៉ុណ្្នឹងទេញាតិញោមបានតាំងនៅក្នុងសមាទិដ្ឋិណាបានតាំងនៅក្នុងសមាទិដ្ឋិទិដ្ឋិនឹងត្រង់ត្រូវជឿជាក់ការចម្រើនបដិបត្តិនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងហើយពេលណាដែលស្ថិតនៅក្នុងសមាទិដ្ឋិកម្មសកតាសមាទិដ្ឋិហ្នឹងការញ៉ាំងនៅប្រយោជន៍ឲ្យសម្រេចនេះការបំពេញនៅសេចក្តីល្អនេះគឺកម្មសកតាសមាទិដ្ឋិហ្នឹងគឺខ្លួនជើងនឹងឯងបើអញ្ចឹងខ្លួនជើងហើយត្រូវតាមពុទ្ធិកាតំហេហេកិច្ចមាតពាំងអតខារោតថាកតាយ៉ាងកិច្ចក្នុងការចម្រើនបដិបត្តិនៅក្នុងសមាធិនៅក្នុងបកម្មដ្ឋាននេះអ្នកទាំងឡាយចម្រើនដោយខ្លួនឯងយ៉ាងណាអ្នកចម្រើនដោយខ្លួនឯងតថាគតក្រានតែជាអ្នកប្រាប់ផ្លូវជាអ្នកបង្ហាញផ្លូវអ្នកគ្រាន់តែញាតិញោមបានធ្វើទុកពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណឹងឈ្មោះថាកម្មសកតាសមាទិដ្ឋិមានទិដ្ឋិយល់ត្រូវដើម្បីបំពេញនៅភារកិច្ចតាមឱវាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងទាំងអស់គ្នានេះជាអ្នកប្រតិបត្តិហើយព្រះអង្គទ្រង់បញ្ជាក់ហើយថាអ្នកទាំងឡាយបើមានសម្លាញ់ល្អបើមានមិត្តល្អបង្អោនទៅក្នុងកល្យាណមិត្តទៅជន់នឹងល្អហើយអ្នកទាំងឡាយត្រូវប្រកបនៅធម៌មួយកុំខានឡើយធម៌មួយគឺអីញោមគឺសេចក្តីមិនប្រមាទយ៉ាងហ្នឹងគឺមិនប្រមាទម្ល៉េះហើយបានព្រះអង្គទ្រង់ប្រទាននៅកិច្ចរបស់ព្រះអង្គដែលទៀបនឹងបរិនិព្វានថាអ្នកទាំងឡាយចូលញ៉ាំងនៅកិច្ចនេះឲ្យសម្រេចទៅជាប្រយោជន៍ដោយសេចក្តីមិនប្រមាទអ្នកញោមបានធ្វើនឹងទៅតាមឱវាទរបស់ព្រះសម្មាសម្ពុទ្ធហើយយ៉ាងមានព្រះពុទ្ធជាកល្យាណមិត្តហើយមានយើងនឹងឯងជាអ្នកមានសតិមានបញ្ញាមានសតិមានបញ្ញាជាបុគ្គលមិនប្រមាទហើយប្រព្រឹត្តបដិបត្តិនៅក្នុងមគ្គប្រមចរិយធម៌គឺសិលឥឡូវញោមមានហើយចឹងណាសិលថ្ងៃនេះច្រើនណាស់10ហ្នឹងណាសិល10កុសលពីខាងដើមដោយសេចក្តីមិនប្រមាទយ៉ាងកុសលរបស់ញាតិញោមពីខាងដើមផុតចាកអំពីសេចក្តីប្រមាទកុសលនេះសម្រាប់អីថាសម្រាប់ធ្វើឲ្យចិត្តរបស់យើងនឹងត្រជាក់ញោមសិលហ្នឹងណា
សម្រាប់ធ្វើចិត្តរបស់យើងនឹងឲ្យត្រជាក់ទៅពេលណាចិត្តនឹងត្រជាក់ផុតចាកអំពីវិបដិសារៈសេចក្តីកុហលកាហាយដែលនាំឲ្យកាយគ្រូតគ្រៀតវិចារគ្រូតគ្រៀតចិត្តគ្រូតគ្រៀតដោយអំណាចកាយទុច្ចរិតចិត្តទុច្ចរិតមโนទុច្ចរិតហ្នឹងពេលណាដែលសិលស្អាតបរិសុទ្ធញ៉ាំងកុសលនឹងឲ្យដល់ព្រមកាយល្អវិចារល្អចិត្តល្អញោមកំពុងតែដាក់នៅអាហារដល់សតិប្បដ្ឋានគឺទាំងសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានពេលណាកាយវិចារចិត្តល្អភ្លាមបងពួកនិវរណៈហ្នឹងវាទ្រាំចុះភ្លាមញោមណាទ្រាំចុះភ្លាមដោយកម្លាំងនៃសតិនិងបញ្ញាជួយរក្សាចិត្តរបស់ញោមឲ្យមានបាម៉ោចៈទុនរីករាយពេលណាដែលបង្អោនទៅក្នុងអារម្មណ៍គឺដង្ហើមចូលដង្ហើមចេញហ្នឹងឲ្យត្រង់បើត្រង់ទៅក្នុងអវាទរបស់ព្រះអង្គបរិមុខហੰសតੰឧបត្តបេថ្វាសោសតោវៈអសតិសតោវៈបស្សតិញោមមានសិលស្អាតជាកុសលពីខាងដើមហើយគ្រាន់តែមានសតិបង្អោនចិត្តទៅរលឹកនៅដង្ហើមចូលដង្ហើមចេញដោយមានស្មារតីប្រុងប្រយ័ត្នញោមចម្រើនទៅអនុវត្តទៅញោមខ្លះក៏ធ្វើបានច្រើនទៅហើយញោមខ្លះក៏បានធ្វើហើយកដាលទៅញោមខ្លះក៏បានបន្តិចបន្តួចញោមខ្លះក៏កំពុងតែចាប់ផ្ដើមប៉ុន្តែដឹងហើយបានញាតិញោមអាចមានសេចក្តីព្យាយាមពេញចិត្តចេះតែតាមរហូតហ្នឹងបងណែដោយសារនឹកឃើញតែបញ្ញាកើតនឹកឃើញតែបើខ្វះតែនេះបន្តិចខ្វះតែនោះបន្តិចឥឡូវមកបំពេញបន្ថែមញោមទៅចប់គរុកុសលទុដងមួយខែញោមបន្ថែម7ថ្ងៃទៀតហ្នឹងត្រូវការពធនេះជាឱសថព្យាបាលនឹងគ្រប់ពេលគ្រប់វេលាទាំងអស់ណាយ៉ាងត្រូវបន្ថែមធ្វើឲ្យចិត្តនឹងទុនរីករាយឲ្យមានបៃតេឆាប់ស្ងប់ហើយមានសេចក្តីសុខសេចក្តីចម្រើនឆាប់ដោះនៅបញ្ញាទៅកំណត់ដឹងរក្សានៅកាយចិត្តនេះឲ្យត្រង់ទៅតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនេះកិច្ចដែលយើងត្រូវចម្រើនញ៉ាំងឲ្យសម្រេចទៅជាប្រយោជន៍បច្ចុប្បន្នប្រយោជន៍បរៈលោកមុខនិងបដោះឧបនិស្ស័យរហូតដល់បរៈគេហៅថាបរមត្តប្រយោជន៍នៃព្រះនិព្វានបង្អោនទៅថ្នាក់សោតាសកតិអនាគាព្រះរហ័តទោះបីជាយើងមិនទាន់ដល់ក៏ពិតមែនញាតិញោមប៉ុន្តែយើងកំពុងតែធ្វើកិច្ចហ្នឹងឲ្យសម្រេចដោយមិនមានសេចក្តីប្រមាទអញ្ចឹងដោយសតិដោយបញ្ញាគ្រប់ដង្ហើមចូលដង្ហើមចេញនេះសតិនឹងប្រៀបបីដូចជាដានជើងនៃសត្វតម្រៃញោមដានជើងសត្វតម្រៃនឹងធំណាពេលណាដែលយើងមានសេចក្តីមិនប្រមាទហើយរមែងញ៉ាំងកុសលធម៌ទាំងឡាយនឹងឲ្យសម្រេចយ៉ាងពេលណាដែលដានជើងតម្រៃនឹងដូចជាសតិកុសលធម៌ដូចជាដានជើងនៃសត្វមរឹកទាំងឡាយញោមចឹងហ៎តែងតែប្រជុំចុះទៅឈរទៅជន់ដានជើងតម្រៃនឹងសត្វណាក៏ជន់បានដែរព្រោះដានជើងតម្រៃវាធំលោកព្រាបចឹងហ៎យ៉ាងណាពេលណាដែលយើងមានសតិផុតចាកអំពីសេចក្តីប្រមាទរមែងញ៉ាំងនៅកុសលធម៌ទាំងឡាយនឹងឲ្យចម្រើនចម្រើនហូរចូលចុះនៅក្នុងគុណធម៌ដោយសេចក្តីមិនប្រមាទទាំងឯងម្ល៉េះហើយមួយគណៈចិត្តដែលយើងកំពុងតែរលឹកតន់ដឹងតន់ជាមួយនឹងអារម្មណ៍នៅក្នុងអានាបានសតិម្ល៉េះហើយគុណធម៌ទាំងឡាយជាទីចម្រើនធ្វើឲ្យចិត្តរបស់យើងនឹងឯងស្អាតបរិសុទ្ធឲ្យពេញឲ្យបរិបូរណ៍នៅក្នុងគុណធម៌ហ្នឹង
ពីកាមាវចរៈកុសលឡើងរហូតដល់ញាតិញោមខ្លះទៅក្នុងរូបាវចរៈកុសលដែលឡើងបន្តិចម្ដងបន្តិចម្ដងពីខណកសមាធិរហូតដល់ឧបចារសមាធិពីឧបចារៈរហូតដល់អបបនាសមាធិនឹងឡើងតិចម្ដងដោយការចម្រើនដោយសតិនឹងញាតិញោមប៉ុន្តែបើញាតិញោមអត់ចម្រើនទេមិនងាយពេញទេញោមអត់ងាយពេញទេដល់តែញាតិញោមចម្រើនណាបានដឹងគណៈចិត្តនឹងបានដឹងធម្មានសេចក្តីស្ងប់ក្នុងចិត្តទទួលយកការពិតណាទទួលយកនៅការពិតនៅក្នុងដំណើរនៃជីវិតទាំងសុខទាំងទុក្ខពេលណាដែលញាតិញោមបានអប់រំទទួលយកការពិតទាំងសុខទាំងទុក្ខហើយដោះស្រាយទៅលើបញ្ហានឹងបន្តិចម្ដងដោយសតិនឹងនិងបញ្ញាព្រមទទួលយកនៅការពិតនឹងឯងហើយឈ្មោះតាញាតិញោមរៀនរស់នៅជាមួយនឹងប្រធរនៃពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធសាធិយៈដើម្បីដាក់ចិត្តនឹងកុំឲ្យអួតអាងទៅធរនេះមិនអីទេយ៉ាងហ៎ធរនេះមិនអីទេអញធ្លាប់រៀនច្រើនឆ្នាំមកយ៉ាងហ៎លោកអត់ឲ្យមានសាធិយៈហ្នឹងឯងមកអញធ្លាប់រៀនសំណាក់នេះសំណាក់នោះហើយពួកកលេសហ្នឹងវាមានពុតបុតអាក្រក់ញោមដែលអត់ឲ្យចិត្តរបស់យើងទុននៅក្នុងអបច្ចាចនៈទទួលយកនៅធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធក្នុងការពុតកាយពុតវិចាពុតចិត្តឲ្យត្រង់ទៅលើពាក្យទូមានព្រានប្រដៅរបស់អង្គព្រះសម្មាសម្ពុទ្ធមាយាសាធិយៈហ្នឹងបងជាឧបកលេសមួយរារាំងរបស់យើងទាំងអស់គ្នាធ្វើឲ្យមានដំណើរបបញ្ចោយឺតយូរបងហើយក្នុងអត្តកថាលោកបញ្ជាក់ថាបញ្ចោហេតុអីបានជាចិត្តរបស់យើងនឹងយឺតយូរបើបានមកជួបនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធនៅហើយនឹងហើយចិត្តរបស់យើងប្រាថ្នារួចចាក់ទុកទៅទៀតចុះហេតុអីបានជាចិត្តនឹងវាយឺតយូរហេតុអីបានជាបញ្ញានឹងក៏យឺតយូរមិនបានសម្រេចទៅតាមបំណងដែលប្រាថ្នាទៅព្រះនិព្វានក្នុងអត្តកថាលោកបញ្ជាក់យ៉ាងថាអ្នកបញ្ចោដំណើរយឺតយូរនឹងចិត្តនឹងឯងមានមេយាលៈពុទ្ធបើមេយាលៈពុទ្ធដោយសេចក្តីមិនប្រមាទថាមិនអីទេយ៉ាងហ៎ញោមមិនអីទេហ្នឹងហើយធ្វើឲ្យចិត្តរបស់យើងនឹងឯងកាន់តែមានអ្នកប៉ោងឡើងព្រោះអាងតធរនឹងធ្លាប់ចម្រើនធ្លាប់បដិបត្តិណែធ្លាប់សិក្សាពីនេះពីនោះហើយម្ល៉េះអាត្មាអញមកទីនេះគ្រាន់តែអង្គុយឲ្យគេមើលឲ្យបានយូរប៉ុន្តែជួនកាលដាក់ទៅវេទនាទៅវាមិនបានយូរដូចចិត្តនឹងដែរខ្ញុំអញ្ចឹងហ៎តើញោមដាក់ភ្លាមចិត្តនឹងកើតបញ្ញាហើយរលាស់ចោលនៅមេយាសាធិយៈញោមបានទទួលយកណាទទួលយកទិដ្ឋុជុកម្មង្ករោតេកាយយុជុកតាចិត្តតុយុកតាកាយត្រង់ចិត្តត្រង់នាមកាយត្រង់ធ្វើឲ្យចិត្តនឹងត្រង់បើទៅក្នុងសិលសមាធិនិងបញ្ញាត្រង់នៅក្នុងបដិបទារបស់ព្រះសម្មាសម្ពុទ្ធឆាប់ត្រាស់ដឹងនៅក្នុងសច្ចធម៌ពេលណាដែលញាតិញោមពុទ្ធនឹងបានអញ្ចឹងអបច្ច័យចនៈធម៌គិរវៈធម៌នឹងសម្រាប់តម្រង់កាយចិត្តកាយនេះសម្ដៅយកនាមកាយបើតម្រង់សតិបញ្ញានឹងឯងឲ្យចិត្តនឹងត្រង់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមិនឲ្យយឺតយូរនឹងឡើយពេលណាដែលញាតិញោមមានសេចក្តីគោរពពេលគ្រប់វេលាគ្រប់ធម៌វិន័យសពគ្រប់បែបយ៉ាងតែ7ថ្ងៃនេះញោមអញ្ចឹងហ៎7ថ្ងៃនេះចិត្តរបស់ញោមដែលប្រាថ្នាឲ្យមានសេចក្តីស្ងប់នៅក្នុងសមាធិម្ល៉េះឲ្យពពួកនីវរណៈនឹងទ្រោមបន្តិចម្ដងចិត្តរបស់ញាតិញោមនឹងក៏ទុនក៏ស្រាលក៏ថ្លាចិត្តនឹងក៏ប្រពៃញោមនឹងក៏រីករាយសបាយក្នុងការចម្រើនបដិបត្តិពលត្រូវក្នុងសេចក្តីសុខតាមផ្លូវកាយសុខតាមវាចាដល់តែមានសេចក្តីសុខតាមផ្លូវកាយសុខតាមផ្លូវវាចាមានកម្លាំងកាយកម្លាំងចិត្តក្នុងការចម្រើនក្នុងការបដិបត្តិ
ធ្វើឲ្យចិត្តរបស់យើងនឹងផុតចាកអំពីសេចក្តីកង្វល់ជាប់ជំពាក់គ្រឿងខ្វល់ខ្វាយនៅក្នុងវត្តដាក់នឹងបានធ្វើឲ្យចិត្តរបស់យើងនឹងចេះតែបង្អោនទៅសន្តោបមានសេចក្តីស្ងប់សោរជ្ជៈមានសេចក្តីស្ងៀមសមាធិបតតិតានឹងណជឿជាក់នៅក្នុងសមាធិបណ្ដោះសតិនិងបញ្ញាអប់រំចិត្តតម្កល់មាំហើយមានបញ្ញាយល់ឃើញច្បាស់ទៅក្នុងសភាវៈធម៌តាមដំណើរនៃជីវិតដែលប្រព្រឹត្តទៅក្នុងរូបបរមត្តនាមបរមត្តដឹងថារូបរាងកាយនេះវាជាទុក្ខមែនដោយសារតែរូបរាងកាយប្រព្រឹត្តទៅមិនទៀងរូបរាងកាយចិត្តនឹងវាមិនទៀងជាទុក្ខមែនកើតឲ្យក៏រលត់ប្រែប្រួលទៅវិញជាធម្មតាទាំងល្អទាំងអាក្រក់ពេលណាដែលយើងមានសតិបញ្ញាទៅឃើញសភាពពិតឆ្នោះម្ល៉េះហើយសតិបញ្ញារបស់យើងនឹងថែរក្សានៅកាយនៅវិចារបណ្ដោះនៅសច្ចធម៌នៃការត្រាស់ដឹងរបស់ព្រះអង្គនឹងកាន់តែច្រើនទៅនេះហើយជាទីពឹងដ៏ប្រសើរណាទីពឹងដ៏ប្រសើរពេលណាដែលញាតិញោមមានទាំងសិលសមាធិនិងបញ្ញាដែលផុតចាកអំពីសេចក្តីប្រមាទនេះទើបអាចសម្រេចបានញោមសម្រេចនៅក្នុងសិលសម្រេចនៅក្នុងសមាធិសម្រេចនៅក្នុងវិបស្សនាបង្អោនទៅដើម្បីសម្រេចមគ្គផលណាមគ្គផលបើញាតិញោមបានបំពេញទានសិលភាវនាដោយសេចក្តីមិនប្រមាទនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរណាស់ញាតិញោមមុនចូលឆ្នាំ7ថ្ងៃនេះញាតិញោមកំពុងតែចម្រើននៅអាយុណាអាយុក្នុងអីអាយុនៅក្នុងកុសលនឹងឲ្យច្រើនទៅញោមហ្នឹងហ៎អាយុនៅក្នុងគុណធម៌ហ្នឹងកុសលនឹងឲ្យចម្រើនទៅព្រោះឆ្នាំចាស់នឹងចិត្តផុតទៅចូលមួយឆ្នាំទៀតបើកុសលនឹងអត់ចម្រើនអាយុនៃកុសលនឹងអត់ចម្រើនទេអត់បានសេចក្តីសុខទេញោមចម្រើននៅពណ៌សម្បុរកាយឲ្យកាយចិត្តនឹងវាភ្លឺពេលណាដែលយើងសមាធិអប់រំចិត្តទៅវារបេះនៅនិវរណៈមកលោះឲ្យពណ៌សម្បុរកាយចិត្តនឹងលែងស្អាប់ហ៎ញោមនិវរណៈចិត្តញោមមិនទេស្អាប់បើចិត្តស្អាប់កាយស្អាប់ដូចគ្នាប៉ុន្តែចម្រើននៅក្នុងសិលសមាធិបញ្ញាផុតចាកអំពីសេចក្តីប្រមាទកាយចិត្តរបស់ញោមនឹងផុតចាកអំពីស្អាប់យ៉ាងហើយមានពណ៌សម្បុរល្អភ្លឺថ្លាបើចិត្តថ្លាហើយកាយនេះថ្លាហើយចម្រើននៅក្នុងសិលសមាធិដោយសេចក្តីមិនប្រមាទចម្រើននៅសេចក្តីសុខតាមផ្លូវកាយសុខតាមផ្លូវចិត្តណែមួយឆ្នាំ365ថ្ងៃញោមបើអត់មានសតិបញ្ញាទេសុខផ្លូវកាយសុខផ្លូវចិត្តនឹងវាតិចណាស់អញ្ចឹងវាសបោអីຕົកតាមផ្លូវកាយຕົកតាមផ្លូវចិត្តបើຕົកតាមផ្លូវកាយຕົកតាមផ្លូវចិត្តដោយសារតែចិត្តនោះសៅมองច្រើនញោមសៅมองច្រើនបានຕົកច្រើនប៉ុន្តែញាតិញោមបានអប់រំនៅក្នុងសិលសមាធិនិងបញ្ញាប្រកបដោយសេចក្តីមិនប្រមាទចម្រើនទាំងកាយទាំងចិត្តឲ្យស្ងប់សេចក្តីស្ងប់ណដ្ឋិសន្តិបរាំងសុខខាងពុំមានសេចក្តីសុខដតីស្មើចិត្តស្ងប់ចឹងហើយញាតិញោមបានស្ងប់ខ្លាំងអង្គុយនឹងដូចអញឹមមានបៃតិជួនកាលលួចសួរគេខ្ញុំអញឹមឯមកក្នុងភ្នែកហ្នឹងចឹងហ៎អញឹមពីក្នុងចិត្តមកបងណែស្ងប់ទៅសេចក្តីសុខកាយសុខចិត្តរស់នៅជាមួយនឹងពធនឹងដូចជឿជាក់បងជឿជាក់ចម្រើននៅសិលសមាធិនិងបញ្ញា7ថ្ងៃផុតចាកអំពីសេចក្តីប្រមាទដូចចម្រើនកម្លាំងកាយកម្លាំងចិត្តហ្នឹងហើយឲ្យមានសទ្ធាមានសតិមានបញ្ញាឲ្យកាន់តែជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមានដំណើរនៃជីវិតនេះហត់នឿយដែរប៉ុន្តែហត់នឿយសម្រាប់ការបំពេញនៅសេចក្តីល្អសម្រាប់ទីពឹងរបស់យើងម្ល៉េះហើយធ្វើឲ្យមានកម្លាំងកាយចិត្តក្នុងការធ្វើនៅសេចក្តីល្អរឿយការចម្រើននេះផុតចាកអំពីសេចក្តីប្រមាទញាតិញោមបណ្ដោះនៅបដិភានៈគឺបញ្ញាបងជីវិតនេះបើអត់មានបញ្ញារឿងច្រើនណាញោមរឿងច្រើនណាដោះអត់ចប់ទេប៉ុន្តែបើមានបញ្ញា
ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរនៃដំណើរនៃជីវិតរបស់បុគ្គលប្រកបយើងសិក្សាទាំងអស់គ្នាហ្នឹងគឺត្រូវដូចគ្នាស្ដាប់យល់ដំណាចាប់ដំណឹងបើមិនយល់ទុកជាការយកបុណ្យយកនិស័យឥឡូវសំទឹកទី1គឺសំដៅយកសទ្ធានៅកាន់ពុទ្ធសាសនាសំខាន់បំផុតត្រង់ជំនឿនឹងជំនឿនឹងសំខាន់ណាស់បបកិច្ចគឺថាកិច្ចដែលធ្វើមុនគឺបំផុតនៅក្នុងសាសនាយើងគឺសទ្ធានឹងផ្ដើមចងគេហៅសទ្ធាទីជាងនោះសទ្ធាជាពូជសទ្ធាជានិវិបើគ្មានសទ្ធានឹងទេសទ្ធាយៈតរទេអោខាំងតាត់ឆ្លងលងបានដោយសទ្ធាបើអត់សទ្ធាទេឆ្លងលងអត់បានទេអញ្ចឹងធម៌ទាំងអស់ដែលអាចប្រព្រឹត្តទៅមុខគឺតើតែមានសទ្ធានឹងគឺបានទៅបានបើសិនជាគ្មានជំនឿនេះដាំចុះឲ្យមងគំទេមិនងាយប្រតិបត្តិត្រូវទេការបប្រតិបត្តិសុទ្ធតែមិនខាបរិបត្តិទេបើជំនឿខុសហើយគឺមិនខាបរិបត្តិទេអស់គឺបប្រតិបត្តិខុសទាំងអស់អត់មានត្រូវតួយ៉ាងថាឥឡូវនិយមពីគេហៅថាពុទ្ធសាសនាលោកសម្ដែងថាកម្មផលនឹងវិទ្យារបស់ពុទ្ធកម្មផលហើយវិស័យកម្មផលនោះគឺជាវិស័យរបស់ពុទ្ធអ្នកសម្ដែងប្រតិជនយើងសម្ដែងឲ្យបានទេគឺពុទ្ធអញ្ចឹងយើងសពថ្ងៃហ្នឹងដែលពិចារណាឃើញហ្នឹងហេតុផលទាំងអស់ហ្នឹងដែលសារយើងពុទ្ធហ្នឹងឯងជាប្រធានយើងសម្ដែងប្រាប់បញ្យល់មកយើងក៏នាំគ្នាស្ដាប់មកព្រោះយើងអត់មាននរណាមួយអាចប្រកាសនៅខនេះបានទេបើសិតតែជាគេហៅទឹកបញ្ញាទាំងអស់មានទឹកហើយរឿងទឹកអញ្ចឹងយើងសិក្សាពាក្យថាសម្មាសម្ពុទ្ធញាណនេះពាក្យត្រង់កម្មផលគឺវាមានបាលីមួយថាសម្មាសម្ពុទ្ធញាណសម្មាសម្ពុទ្ធញាណគឺប្រាជ្ញាដែលព្រះអង្គត្រាស់ដឹងសតិត្រាស់ដឹងត្រឹមត្រូវបើយើងនិយាយសម្មាបតិហ្នឹងគឺត្រាស់ដឹងត្រឹមត្រូវបានន័យថាព្រះអង្គលោកត្រាស់ដឹងនៅរបស់ដែលកំបាំងអំពីភ្នែកមនុស្សធម្មតានៃរបស់ទេវតាគឺមនុស្សយើងមើលមិនឃើញទេវតាក៏មើលមិនឃើញដែរគឺព្រះអង្គត្រាស់ដឹងផងហ្នឹងនេះសម្មាសម្ពុទ្ធញាណហ្នឹងគឺព្រះអង្គត្រាស់ដឹងបតិតបគ្រប់ទាំងអស់បើលោកត្រាស់ដឹងទៅលោកឃើញសត្វទៅលោកទាំងអស់នោះនៅក្នុងភព3នរកតែអសុរកាយដេរឆានលោកទេវតាអន្ទុំទាំងអស់ហ្នឹងគឺពុំមានរូបអត់រូបហ្នឹងសុទ្ធតែស្ថិតនៅក្នុងអំណាចកម្មផលទាំងអស់អត់មានទៅណាផងនៅតែក្នុងកម្មផលពេលណាពពួកសត្វតាមសេចក្តីល្អធ្វើទានធ្វើសិលធ្វើភាវនាទៅពេលហ្នឹងសត្វហ្នឹងស្លាប់ទៅហ្នឹងទៅកើតនៅមនុស្សខ្លះទេវតាខ្លះព្រមមានរូបខ្លះព្រមអត់រូបខ្លះឃើញយ៉ាងហើយក្នុងពេលណាដែលសត្វសាងធ្វើបាបច្រើនមានកាប់សម្លាប់លួចឆក់ចាប់ប្រពន្ធកូនគេពូជខកុហកតកទឹកសវឹកស្លាប់ទៅនឹងទៅឃើញតែកើតនៅក្នុងនរកប្រេតអសុរកាយដេរឆានដល់សេះសល់ផលកម្មពីនោះមកកើតដល់រសល់កម្មតិចមកកើតជាមនុស្សអាយុខ្លីចេះតែបាត់បង់ទ្រព្យមានសត្រូវច្រើនគឺពលបង្កាច់បង្ខូចហើយឈួតលីនេះរស់នៅក្នុងបច្ចុប្បន្នជាមួយនឹងមនុស្សធម្មតានេះជាវិស័យហៅទឹកញ្ញាណគឺព្រះអង្គលោកត្រាស់ដឹងទៅឃើញចឹងឃើញរបស់ហ្នឹងយើងទាំងអស់គ្នាហ្នឹងមានអាណាស្គាល់មានអាណាដឹងទេអញ្ចឹងមិនមែនជាវិស័យរបស់ប្រតិជនទេគឺជាវិស័យរបស់ពុទ្ធលោកឃើញអញ្ចឹងហ្នឹងគឺជារឿងពិតមួយដែលមានក្នុងលោកហើយសច្ចធម៌នេះនឹងរឿងទឹកនៅក្នុងលោកហ្នឹងគឺអញ្ចឹងរឿងយល់ឃើញរបស់ជនម្នាក់មិនចេះត្រូវគ្នាទេ
Chào khiếp vô khớn và hai tập thể á. Chắc bạn tập thể ca vô khớn được chạy cái tí nó. Được chạy khả tạm mà tập thể mịch khả tập thể. Để không lâu dưới nó tương viên tập thể tí nó là không xuẩn đẹp nè. Tạm mà tập thể nó vô trừ tập xa mà rương mình. Nè, rương tập kho mà nhé. Chúng ta thì hai vật thôi thì bắt kho một chút để dương chẳng đôi gì căn để chơi tới vì bà làm nền tên. Cứ tha nó bị vô khớn tập xa đầm ná rồi bó sắp vạ lụt về mình. Cái đấy. Đầm ná sắp vạ lụt để sắp tới hai tập chạy vơ tư vơ mau tới tam hai ná cứ tạm mà tập thể nó nhận nó cứ vô khơi cho xa nằm nào nó hai tạm mà tập thể đó mới hai tập thể lấy cái thai vô tập tâm phơi vô không vô tập tâm phơi vô kích cho nhầm tư phơi trời cứ vô mình phơi tam đầm ná để sắp vào lúc vơ tư vơ mau này hạt trời nạp la bạc ca hà sắp là tư sâu cái đấy cái thằng nó tên na riêng trai ní bài liệt tứ ở lúc óc cứ ăn nhiên ấy là gì nhá cái trai chết thì chẳng càng na bờ sân chia bệnh nhân nó một lúc xôn từ hai mình nhìn cầm nọ thế thì cái này vậy thà ông phơi bao nhiêu sát phơi nó cứ ăn phải giỏi cho nó cái này ăn phải giỏi chứ ăn không hôm nay là na cái cá như là na là sáu bởi phát nó vật cao lại hỏi giờ ăn nhân vật cao thì na tiến về đọc tới ở chỉ vật tất cứ vật sôn rồi hỏi mà là hỏi cặp cái gọt bạc nhưng là na chơi mà rủi cho phép thì nuôi cái gọt chắp vào quân tôn cái gọt phun thô có ho có ớt hoặc chập cả vòng gọt với vô thá miễn bạc thư tiên thư sơ khi mà miễn nó mất cái dầu mình đang cái thư nó bằng được phò vậy nhé, chẳng một trong mà nó tuyệt ha, lập tiên viên hại, anh nó lập tiên viên hại nè, lập tiên lập phốt viên hại đó, lập tiên phốt này âm viên hại thế, sau nước nia xây nhà xã sau nước nia, quân là việc ọt hại, lập tiên viên hại, nên giờ chẳng bảo tâm giờ giờ khơi thả, tập lập từ sau mình ca tiên, từ ông phơi ba tầm ở đây cả lần nòng phải cho bạn ấy rất phải chậm lại nè trong cái mình chậm lại thằng lo thì ngồi tới khá quá rồi cái thà đang cao mà đang sờ bài ở đại lên ở đại phu được nhiệt ba chấm bậc nhiệt ba chấm mà nuôi dính cầm lập như cả hai cặp lâm như có cả hai cứ đâm kha là na nhá là nâng bạc đây chỉ sắt mà đất không nghe sắt mà đập sâu cho nó na nhá là nâng cái là na nhá là nâng thì hai là na trắng từ là nâng flap là na trắng từ là nâng ọt như là bạn thu việc miễn bảo hệ chấm chấm rán trái ba phần chấm vừa ao từng cúng tan sân để sam viên để cha được thành mùi để vừa khóc chấm năm lâu năm như nó cắt sầm nắp ní ắt chụp chờ làm ní cây của bánh ní ắt chụp chờ hơi chắp và quân công ní ắt miễn đầm từ từ bọn ấy mà hơi miễn là thụt thơ và họ bao bẹt ní ắt chắp hơi nâng thắp chắp từ vấn ắt vàng chẳng cả na bởi phanh chả cam chẳng pram đi xa lan không sân cung hơi và vua sát tăng ốc nên sọc chẳng biên mạch hà rập thế này sẽ hài nâng dơ khóc nâng cứ như bị tập thể đã bọc mà lúc không lúc thì ấp hôm vô tam đầm na sát thế dơ tập tình dơ tình hai nhiên tập thể nguyên tiền coi chẳng đoán để ba này chắc là sắc tập thể giờ tiền mà tôi tha tiền cái ca chẳng mà nước cứ tiền thì mà nước dân đâu không chơi lắm na sát nơi được sát là na xây nơi được xây là na phở nơi được phở như đó trong việc miễn map là na thật sự là na đấy anh ấy ta làm một luôn về chấm thành chân tới còn nó như nó được cắt làm này nó như lương như này chắc quân tôn như này tôi phở của họ này thật sự bằng nó từ tám ông nói đấy chỉ là toàn há đại viết bằng cốt bằng chi ai đo hàng nòng máu bằng tên và tam một viết tam lời trai class tam lời vị trà class tất cả ông tư hình phạt chân mình khai được thay đổi gì
nâng vô được tính nâng ở váy để nhưng không luôn nâng vô cá phương là mũi vô là mũi thừa cá nâng chẳng hạn vô so thư khmai thù sò vô nghịch thư plư vô plư thư nghịch nâng vô được tính nâng nhưng mà sắp mà không cái vô chẳng ở sắp mà không cái vô chẳng cái vô tới từ tam đầm mà sắp đặt đập cái sầm lập cái nuôi cái cho một con cái phụ thuộc của họ phát chấp từ vấn lập tới từ cái nó ruộng cái là tôi cái để thả nhiều nhất thử tiền sau phim nhé sai chấm nước sai chật tiệp đá hai phát tốc bành chấm ánh ắt thực bà tì thư phải bật nè sang phổ sọt chân nhẹ đây nên sao mà tập thế nắng thứ sang phổ sọt chấm tập toàn chiều cả lá đại san nhận miên sao mà tập thế trong trongสังคม nó មាន ពីរ យ៉ាង មក មាន នយោ ខុស និង យល់ ត្រូវ ទៅ តាម រឿង ទឹក មួយ ដែល មាន ក្នុង លោក ដែល គេ មិន អាច យល់ បាន អញ្ចឹង ប៉ុន្តែ ពធ នោះ ពធ គេ ហៅ ពធ ពិត នេះ វា ទៅ តាម កម្ម ផល ភ្លើង ក្តៅ ទឹក ត្រជាក់ ដី រឹង តែ ប្រឹង គឺ ថា នឹងគឺជារឿងកម្មផលនឹងជាពធពិតនៅក្នុងលោកហើយច្បាប់ធម្មជាតិចំណែកយល់ត្រូវក៏ទៅចំណែកយល់ខុសក៏ទៅក៏ត្រូវតែត្រូវយល់ទេណាយល់ចំក៏ចំយល់មិនចំក៏ត្រូវតែចំចង់និយាយថាម៉េចបើសិនជាណែយល់ត្រូវហើយសាងនៅសេចក្តីល្អណែតែកើតទៅតាមបុណ្យតាមកុសលដែលលោកនឹងតែមានអញ្ចឹងហើយបើសិនជាណែយល់ខុសណែសាងតែអំពើបាបមិនសាងអំពើល្អចង់ជាណែនឹងយល់ថានរកគ្មានប្រេតគ្មានអសូរកាយគ្មានដេរកាមគ្មានក៏នៅតែកើតដដែលណែនៅតែកើតដដែលមិនព្រមក៏ព្រមមិនព្រមកើតក៏កើតមិនព្រមទៅនរកគឺទៅនរកថាម៉េចចុះព្រោះនេះវិញ្ញាណទាំងអស់ដែលស្លាប់ទៅនឹងស្ថិតនៅក្នុងលក្ខណៈអនត្តាមិនលុបក្នុងអំណាចនៃជនណាហាមឃាត់ថាមិនកើតគឺត្រូវស្ថិតនៅក្នុងបរិច្ឆេទសមុបាទលក្ខណៈកម្មផលវិលអញ្ចឹងទៅតាមដំណើរនឹងអញ្ចឹងឧទាហរណ៍ថាភ្លើងជាធម្មជាតិក្តៅអ្នកឯងយល់ថាត្រជាក់ក៏យល់ទៅក្តៅក៏យល់ទៅឲ្យទៅលុបគឺរលាកតែប៉ុណ្ណឹងណែថាភ្លើងនឹងត្រជាក់លុបធ្វើត្រជាក់បើទុកជើងព្រមក្តៅក៏ក្តៅដែរឲ្យតែលុបគឺរលាកលុបគឺក្តៅអំពើបាបកម្មមាននរកប្រែរសោរកាយដែលថាមានណែឯងមិនជឿថាមានទេគ្មានបាបទេហើយគ្មានកម្មវិញ្ញាណអត់ទៅកើតទេគ្មានឋានទាំងអស់នោះទេមិនជឿអញ្ចឹងក៏ហើយចុះតែណែឯងស្លាប់ទៅគឺត្រូវទៅកើតទៅនឹងឯងនឹងគេហៅថាធម៌អនត្តានោះមិនលុបក្នុងអំណាចនៃជនណាដែលចាញ់តាំងឲ្យមិនព្រមនោះអញ្ចឹងពពួកសត្វនឹងនៅតែស្កាត់នាំអ្នកកើតស្លាប់ក្នុងសង្សារវដ្តអញ្ចឹងបានជានិយាយពាក្យមួយថាទៅនរកដូចរោមគូទៅឋានសួគ៌ដូចស្នែងគូយល់ទេនេះស្នែងគូចងយអញ្ចឹងទៅពីឲ្យចុះរោមគូច្រើនអតិបរមាច្រើនណាស់អញ្ចឹងពួកសត្វដែលមិនព្រមថាមាននឹងឯងស្លាប់ទៅកើតនៅក្នុងត្រណោះដល់នោះបានស្ដាយក្រោយបានយល់ថាបាបមានមែននៅរូបមានមែនប៉ុន្តែពួកពើទៅហើយតែហើយណាជួយឥឡូវនេះអញ្ចឹងបានថាពុទ្ធសាសនាប្រាប់រឿងពិតអញ្ចឹងសត្វណាមាននិស្ស័យក៏ជឿទៅសត្វណាអត់មាននិស្ស័យក៏ត្រឹមតែស្លាប់ក្នុងសង្សារវដ្តទៅអញ្ចឹងជំនឿនឹងធំក៏ជឿនឹងជឿចំអញ្ចឹងកាលណាជឿទៅលើកម្មផលគឺត្រូវតែអនុវត្តពីព្រោះកម្មហ្នឹងគេប្រាប់ថាអំពើល្អអំពើអាក្រក់ឲ្យផលជាសុខជាទុក្ខសុខនឹងទុក្ខកើតពីអំពើល្អឬអំពើអាក្រក់អ្នកសាងល្អសាងអាក្រក់ណាសាងនឹងបានណាអត់សាងនឹងអត់នេះបើអញ្ចឹងនេះអញ្ចឹងបានសុខឲ្យគេសាងជំនួសវិញកើតតែសាងដែរតែអញ្ចឹងកើតគំនិតមកវត្តមកហើយ
mà men cao tầm nhất cam sel xemแต่การเซลล์3 chân แต่การเซลล์ใบแต่การเซลล์ดำแต่วัวชีวิตเขาจะตามอะไรในซ้ายในซ้ำยังจำเนื้อต้องอ่ะดำก็ข้างน้องชัดดำหลายมันคือจำเนื้อhaiจำเนื้อนั้นยังตีกันจะละตะเพียนนั้นอาจจะละตะเพียนจะละตะเพียนนั้นในกำไรอาจจะละตะเพียนแรงกำไรยังตีเรียบตะเพียนกำไรนั้นในไม่ในเพียป่าละแมงเกลือเพียป่าตรงตุยคอยังดีโซธานาเนาะแบบตะไคร้ใส่ที่ตายเราเมื่อกี้เตียงใส่ต่อไอ้คือนั่นน้ำอัดตอนนี้จะเตรียมบนวอมนี่ในวันตรอนในวงช่วงหนึ่งวอก็ก็นำมาวอนจังในเสาคือมาวอนจีจังถือบอลจีจังจำเขาจีจังปอนใจในแต่มันแหลกบ้องกาบอลตรอนกาบอลตรอนกาบวงสูงกาอังบอก่อนะนั่งอัดเนียนสะเทียนนั่งเตียงสอดในเวอร์จังนะจะละสะเทียนทั้งวันในท่าสะเทียนเป็นในกำไรในหยอบหย่อในเพียตาตามเกตามไอก็จะต้มอ่ะชื่อจะจับใครในสลับบัตรประกันครับเจ้าต้มยังมุดในแต่ไว้เจ้าต้มยังในแต่เลี้ยงกับตัวเล็กเจ้าต้มยังในแต่เอาคูเตียต้มยังเอาแต่หน้าเอาลูกเตี้ยลูกเตี้ยอัดไอ้ที่พูดลูกซองนะก็มาลูกจองตายนะเป็นเอาคูอมอามก็ดำđó thì nó ọt phòngลูกอ่ะខ្ញុំទៅลูกอ่ะខ្ញុំយកមកแกะទៅឲ្យលោកធ្វើខ្សែឲ្យខ្ញុំទៅទឹកឲ្យខ្ញុំទៅទាឲ្យខ្ញុំខហ្នឹងហើយខនោះចលទីទៅទាកម្រើពីព្រួយវាប្រះចាក់រឿងពិតយើងថាអាយុខ្លីមកពីយើងទៅចង់បានអាយុវែងក៏ឈប់ចង់បានអាយុវែងក៏ឈប់សម្លាប់ចង់កុំឲ្យឈឺកុំបៀតបៀនសត្វបើសម្លាប់អាយុខ្លីបើបៀតបៀនសត្វឈឺច្រើនហ្នឹងរឿងយើងគឺរឿងអញ្ចឹងឯងខ្ញុំគិតនោះដល់ពេលឈឺមកអត់នៅតែហ្នឹងតើលោកស្រោចទឹកឲ្យអញ្ចឹងបានន័យថាឈឺហ្នឹងមិនមែនខ្លួនយើងជាអ្នកធ្វើទេគឺមានអ្នកដទៃអញ្ចឹងបានរត់អ្នកដទៃជួយបោកជួយឈ្រះហើយសួរថាវិជាទេវិសិទ្ធទេវាគ្មានសិទ្ធទេចង់តែមកពីជំនឿវាស្លាប់ជឿតមកម្ល៉េះហើយនៅតែទៅអញ្ចឹងនេះរឿងហ្នឹងគឺចឹងណាសទ្ធានេះនៅញាប់ញ័រសទ្ធាដែលអត់ញាប់ញ័រហ្នឹងគឺអត់មានប្រែប្រួលអត់មានទៅរវល់អីទាំងអស់គឺជាទៅលើកម្មហើយនឹងផលបើសិនជាឈឺថ្នាំទេនេះព្រះសង្គ្រោះបច្ច័យមួយក៏ហៅកលិនទេសជ្ជៈថ្នាំពេទ្យរាងកាយនឹងវាជាអនត្តាណារាងកាយយើងវាជាអនត្តាវាមានកិរិយាប្រែប្រួលពីកើតពីចាស់ទៅឈឺទៅស្លាប់ប៉ុន្តែប្រពុតលោកពោលថាជួសជុលណាជួសជុលកែកត់ប្រើព្រះសម្រាប់នឹងដល់ពេលត្រួតនេះវាគឺចិត្តអត់មានខុសផងគឺថាឆ្នាំដែលកើតពីដើមឈើឆ្នាំដែលកើតពីឆ្នាំក្របឆ្នាំទឹកដែលពេទ្យមកទាំងអស់ដែលជួយហ្នឹងសិតតែរឿងត្រឹមត្រូវទាំងអស់អត់មានកាន់សិលហើយធ្វើខហើយអត់ដាក់ឆ្នាំអត់ទេរាងកាយព្រោះរាងកាយហ្នឹងវាជាអនត្តាហ្នឹងហើយបានជាមានឆ្នាំមកបើរាងកាយហ្នឹងវាជាតួអត្តាហ្នឹងវាមិនចេះឈឺទេអញ្ចឹងមិនបាច់ចាំមានឆ្នាំទេប៉ុន្តែមកពេលវាអនត្តាហ្នឹងมันយកឆ្នាំមកដាក់វាជួសជុលវាប្រពុតក៏លោកមានអាពាតដែរតាមានឆ្នាំដែរណាប្រពុតមានក៏លោកផ្លោអាពាតដែរលោកប្រើឆ្នាំដែរ
chẳng ban tha bởi dương thứ dương phải xoay được nằm sầm ráp chưa chứa ác tập thiệp vô riêng trái này cao phi rụng cao phi đây cao phi để giảm bạc phải phối chồng ngư đồng cát cao đồng phi hát cao đồng phi đây chia nhân lạ năng lạ chấm phải cao nằm té nó tới thì chấm ác tập thiệp này tập về tập ba ha ra phải ca chẳng ha nó cái chuyện mấy số năm bài tập nông chấm mấy và bò biển nông mới ha tất từ năm ha số từ năm crop rồiตอนนั้นสำหรับยามจึงจำเรียนกายเอาชีวิตตั้งรวนเลยก็ให้กรรมมาจะรูปอาหารจะรูปนั่งเรื่องจำไรจังได้เรื่องจำไรจังบางทีมีสเพียจังบางสเพียนั้นเยี่ยมบดหมอกนั่งมาดูนั่งอ่อนยังสำไรเซ่อัดมันละบัวละคูตัวคูตีอะไรก็ช่วยจำมาที่เอ็กซ์เซนไกลอมตีกรรมพลังเซ่กลายออกไปการประปัดละอ้อนั่งประปัดอักขระนั่งเสียงในสัตย์เพียงเงินตีจังงั้นเราเยอะจะละสัตย์ที่อาจจะละสัตย์ที่เฮ้ยจะเรื่องมือยอมมือน่ะสัตย์เพียงกับเรานั้นอัดเงินมาไอ้ขาดละขาดปีขาดโกซอลต้องขาดลุยพ่องเข้าใจขาดโกซอลเลยจัดยืมเนี่ยยืนเรียนลองกับละต่อไปโมหะทอดไม่ชาติเทศก็สอบยังสร้างที่บนมอออกประมาณไงได้ยังแต่เชื่อยังแต่เชื่อจำลองก็สอบจานนั้นเยอะลึกออกแต่ให้ที่ดำใบปีขนังอัตอนตีฟังเยอะใบขนังแต่ใจจ่าเราใจขนังแต่ตีลองเลยยังสร้างออกไปแค่ตลอดเหมือนกับครูเสียเตอร์ลิงพวกจัดเจ้าระลุดนะก็สอบสร้างใบแค่จัดเสียก็สอบละก็สละก็สละจัดแต่ความแต่เขาครูตีมออะก็สละจัดบัดจังก็สละจัดลุกทับน้องอะก็สละสุกส่วนอะก็สละจัดก็เป็นคุยเขาครูตีนั่นไงนั่งอะก็สละจัดตาลำสุกส่วนเป็นเหมือนสุกเป็นตุ่มหังก็สละอันนี้ต่อจังการสร้างปรึกออกตีใบขายอันนี้ไหนอันนี้มาไหนบ้างเงินตาอาก็สอบดับจอนะนั้นขาดตัวสอบแล้วขาดมือที่ขาดเลยการยกเลยแต่โบเชียแบบนี้อัดข้ออัดเงินพอเลยใครอย่าโบเชียโบเชียปลัวให้แต่ไทยอ่ะอันนั้นจะให้แต่นับอันนั้นยืนตรันยืนท้ายกับมาคูไงเนี่ยกับมาคูฉันอันนั้นแต่นัวใจหลักหูเอาอย่าดูเมาช่างเอาอย่านี่เตยวิ่งเอาเตยเอาเมาเรียบเช่นเรียบพึ่งไม่จะกินตอนตาอย่าเรียบจะเรียบบาปดานั่นเตยเสียงจังนะแต่เสียจะพลังเบื่อนั่งได้เนี่ยเสียเยอะคนเนี่ยเสียเนี่ยคือครูเสียก็ได้ไม่แต่กลางนั่งไอ้ดับตัวเนี่ยขอทายยกเลยนั่งแต่ฟื้นจะไอ้เช่นนั่งไอ้ตามได้คนตายก็ได้ไปแต่นั่งได้บางคำต้องจำนายซื้อออกดาบกำลังอย่างนี้ฮอตอย่างนี้ก็ดำใบแต่ปนังได้ฉันบาดำใบปนังเต้นั่นละเลยฉันเดี๋ยวจะตัวได้กลางเลยน่าเลยเต้เที่ยวก็ยังใบไข่เต้ตาเต้ไปโจจัดแบบฉันดำกับควรมอนั่งตัวอะไรน้ำมันน้ำร้อนไปประทานอัดเลยไม่ก็จะตื่นเนี่ยอัดบานกายต้องđể dừng do tới nó tới tha dừng ban kho tới coi cái tiêu lá cái gì đấy mà rẻ nằm tới nó làm được ra mà rồi khuôn xong tới xong nó cái ai mới dừng ai tới tới nó ngồi chật miệng anh nó thấy trắc nuôi bởi dừng dây với nó anh nó trắc nuôi đẹp gì nè cần nấp nuôi anh mới nuôi yeah cho đẹp gì cứ chỉ là si nuôi nhẹ si nuôi nhẹ chuột, hiểu đấy? Nhưng cái tiêu mà trắng thì chuột ở lục tiết, lục ban cái tiêu mà trắng từ phương xuôi cho nhẹ tiền, thì chấm nhẹ thì chuột được nhẹ chuột, tập toàn đấy, thì chấm ban trong từ rồi cái này, áp ban phải lại nó, khát lớn khát cậu sọt, tập toàn này này sẽ chơi nhỏ, rồi chật bài này, cái này lắp từ vinh ấy, cho cái này nông á, tới nhưng khó thế và nó kẹo. Ác bán ấy thế bà sân giờ dọc lấy đó mà
យកតកសាងកុសលព្រោះកុសលមានហេតុពីរមួយតាមរយៈមិច្ឆាទិដ្ឋិមួយតាមរយៈសមាទិដ្ឋិអ្នកដែលតាមរយៈសមាទិដ្ឋិដែលនឹងគេជឿចាំផលអស់តែមួយរៀលក៏ដោយសារកុសលគេដែរគេយកមួយរៀលទៅចូលបន់ហ្នឹងដោយសារគេជឿតែមួយរៀលហ្នឹងទៅកើតឋានទូមួយរៀលហ្នឹងបានធ្វើស្ដេចចាស់បានទៅនិព្វានដោយសារមួយរៀលជឿឧបនិស្ស័យគេជឿចាំផលហើយទៅលះរបស់ឲ្យទៅអ្នកសុំទានក៏បានបន់ដែរឲ្យទៅណាក៏បានបន់ដែរព្រោះមានកម្មផលជាហេតុដែលធ្វើបន់អស់លុយតិចតែបុគ្គលនឹងមានសទ្ធាចុះសុខក្នុងកុសលនេះព្រះលោកសម្ដែងជាមួយនឹងអនាថបណ្ឌិកតែថៃនឹងមានសទ្ធាកសាងវត្តចេតពុនអស់ច្រើនកោតប្រាក់មកបែកទៅកសាងវត្តចេតពុនមានធម្មតាណាដី10គីឡូម៉ែត្រនោះវត្តហ្នឹង10គីឡូម៉ែត្រហ៎10គីឡូនឹងមណ្ឌលពុទ្ធសាសនាសម័យព្រះហើយប្រាក់មកបែកទៀតពួកជាសកលកម្មករហ្នឹងនាំនេះយកចាយឆាញ់អស់ផ្សេងជាសងអស់ហើយប្រាក់មកបែកទៀតយកកប់ដីព្រោះជំនាន់ហ្នឹងគ្មានបងកប់ដីសក្តិកប់ទៅដីទាំងអស់ការពារចោលទឹកចំនួនមកពីដីធ្លាក់ទៅនាំទៅនៅបាត់សមុទ្រអស់ទៅតែថៃក្រណែក្ររហូតដល់ដាំបាយតគៀនប្រសង់វាពុទ្ធជាប្រធានណាគឺមានតែចុងកទាំងទឹកជ្រក់ទេជ្រក់មកមានយើងហ្នឹងមានតែទឹកជ្រក់ហ្នឹងឯងមានតែជ្រក់ទេដល់ប៉ុណ្ណឹងកសាងកុសលចាប់ឆ្លងហើយគឺចុងកទឹកជ្រក់ហ្មងអាលីងឆេញអស់ព្រះលោកសួរថាមនាលកហបតីតើក្នុងគេហដ្ឋានរបស់អ្នកមានបានធ្វើអ្វីជាទីពឹងដែរទេណាសួរអញ្ចឹងតែថៃប៉ុណ្ណឹងហើយណានៅតែ2000អង្គបានអញ្ចឹងប៉ុណ្ណឹងហើយនៅតែ2000អង្គអញ្ចឹងគ្រាន់តែមានគឺថាមានវាចាពូតកម្មប្រដមានភាពថាបបិទ្ធព្រះអង្គដ៏ចម្រើនទូបង្គំខ្ញុំគ្មានស្អីទេព្រះអង្គចិត្តជាខ្ញុំព្រះអង្គក៏នៅតែសភាពដែរជាកម្មផលដែរការលំបាកវេទនាដែលកើតឡើងក្នុងជីវិតនេះគឺជារឿងកម្មផលទាំងអស់ខ្ញុំព្រះអង្គមិនប្រែប្រួលពីពុទ្ធសាសនាទេប៉ុន្តែសំខាន់ខ្ញុំព្រះអង្គវាអត់សមរម្យនឹងព្រះអង្គទេណែលូខៈវាមិនបណៃតៈលូខៈវាទឹកចង់ក៏ទឹកជក់ជាសំខាន់អន់ថយជារបស់ថោកទាបជារបស់គ្មានបណិតអត់មានកដាំហើយអត់មានលុយអីទៅទិញប្រៃសោះមានតែជ្រក់ហើយនឹងចង់កនឹងពោលតែចង់ប្រដមានភាពសូមព្រះអង្គទ្រង់ប្រោះមេត្តាប្រោសទទួលទានទូបង្គំណែ2000អង្គហើយទូបង្គំអត់មានកដល់សម្រាប់ទូបង្គំទេគឺប្រសង់លោកខណ្ឌយ៉ាងម៉េចទូបង្គំក៏ហូបអញ្ចឹងព្រោះសម្បត្តិទាំងអស់នេះគឺខ្ញុំព្រះអង្គដាក់រួមជាមួយនឹងវិខោសង្ឃទៅហើយអញ្ចឹងខ្ញុំព្រះអង្គមានអីវិខោសង្ឃមាននឹងវិខោសង្ឃមានអីខ្ញុំកណាក៏មាននឹងដែរបានព្រះលោកមានពុទ្ធកាថាណែកហបតីសូមអ្នកកុំនិយាយអញ្ចឹងកុំថាទានរបស់អ្នកអន់កុំថាទានរបស់អ្នកថោកថោកថយកុំថាអញ្ចឹងណាในการถาคตในក្នុងសង្សារវដ្តកើតជាព្រាមធ្វើបុណ្យណាទាំងផ្ទះសម័យនោះគេហៅសម័យតែកើតទូរភ័ព្ទស្គាល់សឹកជួទាំងអស់តែថាគាត់ធ្វើទានរកបុគ្គលណាម្នាក់ក្នុងពិភពលោកហ្នឹងដែលដល់នៅសារណគមគ្មានសោះតែថាគាត់ធ្វើទានគ្មានសោះចុះតម្រាំ3បើអ្នកក្នុងបច្ចុប្បន្នព្រះអរិយបុគ្គលទាំងឡាយតតតាទានរបស់នេះមិនមែនថោកថយទេ
tiền bòn đó mình ăn thì tôi nhá nhang chân nhá ở sờ bài lá ruột quay nhẹ khai bòn nhá sốt ra kề bần đỏ lọ tỏ nè cái đấy này cái phía cái năng này trở lại cái phía năng trở lại cái phía và sân chia là môn chứ rất cao pre hai thế này thuyền đâu thế tao bắt haiคือบนยูตึกกรอละเฮงละหามจังรัดเก่าไปให้เมื่อเตือละกูใส่เตยตัวศาสนาจะนอนต้องยืนต้องออกรวมมันศาสนาปมยืนอาจารย์ศาสนาปมยืนนิครนศาสนาปมยืนรับปีชั่วศาสนาปมยืนจะให้อันเดอร์ไทยปีระศาสนายืนต้องออกให้จำแต่ประคบลุกเริ่มกันลึกงาดังใบบำพลายกับพุทธศาสนาจังบานเนี่ยจะได้ดำนาต่อแต่เสียหาในน้องสมัยนู้นยืนเตียวด้าอ่างมวยนั่งเตะบอลอะตีกระดานนั้นก่อนไม่ขาดเทเนี่ยแต่เทสมาร์เทไอตีกระดานจีไม่ขาดเทจะเห็นไหมเนี่ยตีกระดานเดินคลองเกียรติบัวระบาดสุดท้ายบัวสุดท้ายเทียร์บักวัดเมียนระบองผมเปิดชวนกับไทยผมเปิดชวนนะจังเงินเข้ามาได้กับไทยผมเปิดจอนคลองเที่ยวผมเปิดจอนได้เฮ้ยขึ้นจอนมันซ้ำมันหนักตัวดำขึ้นจอนมันซ้ำมันมากขึ้นจอนในหาดไอ้น่ะได้หาดที่โคซ้ำลงบนมาตามไปนั่งหัวไงบันบานโอ้ยคนไอ้นั่งเวียนเลื่อนนั่งเวียนเก้าแต่เมาส์ใส่แต่นอนเขานอนไม่นั่งจอกจะได้ต่อเฮ้ยเราเวอร์กับลันจอสยันนั่งไปทุนกระบะนั้นลายไม่จอให้ลายในเป็นนาตำมันน้อยจอให้ลงไปพัดลายมันไปเฮ้ยแกจะทื่อไม่แสดงพลังไม่แสดงไม่เยอะอ่ะมีว่าจะการเตียวดานจังเองพลังเพียมาถึงเฮ้ยดาวเตียงจังอ่ะนักเรียนอ่ะเตียงเนี่ยการละอ้อยแต่ให้กรอละเฮงนะฮะเดี๋ยวจะถือบนหนึ่งฟุตใบเจ้าอันแต่อ้อยอะไรจบถือบนดำใบกับอ้อยซ้ำนาตองม้าอันกับบาดจบnè nói đó là nè ở bởi vì vật thôi chân vĩnh bởi vì số tiêu ra tập prap nó chưa đặt sờ ngọt ai chưa đặt sờ ngọt vật thôi giống như phổ tiêu ra nên sờ ra đấy các bạn cũng chẳng nói nó nghĩ vật thôi chân dư còn là riêng pra là giá sao cho ai một tiêu ra đọc tiền chắn á cái đọc liêm nhang còn lưu sư vang pinh cái tốt thầy của họ nên rấtแต่ไทยตัวทำเนี่ยเจียนนาสีเมาเมียนกายบอกว่าลูกไทยช่องจะเตียวดาตัวเตียวดาเมียนกายในนะคำแดงความเสียติบุญบอกลูกไทยในไทยจอมเสียลูกไทยนั่นเอาเชียงมาต้องเมียนกายจังเป็นยนลูกไทยไอ้บานยนอันซีรินเซ็ตจังเตียวดาตัวมีเยอะจังยังจังขนาดลูกตะไคร้ตาลูกตะไคร้ยังจัดงบคือบนนังศาสนาแบบคนไปจากเอเชียจ้าไปดาวลูกตะไคร้เป็นส่วนชื่อเปรี้ยกำเนาะกูดำเย็นนะมหาตะโกมีนามเย็นดาวสิจังสีลูกตะไคร้คือบนนังศาสนากูดำมาสีบนพอดลูกตะไคร้สีจำกอสับชุบนนังเย็นบางกายบนนังตะไคร้แต่ยาวสิจะเขียนบนไอซีอย่าเคลื่อนบางบอลในตีจะมวยนังสัตนาประพุทธง้อจะมวยนังซ้ำหนักตัวดำเนาะนายชุบคือบอลดึงชุบหรือวัวด่าบาดเลยเดี๋ยวจังตูเมียนจังหมอจะใครตัวท่าอ้อให้มีเรื่องเสียบละโจเนี่ยคอยเป็นของฟีได้ระบายยังไงพัดของฟีเสียระบายยังเอาวัดนายนี่เกี่ยววัดข้อจักรข้อtừ khai tới dương lên ao này nơi nó không việc chỉ buồn thì nói này tới chỉ chuyên côn tay mà anh coi tay người phát ông tí đây là bảo hiểm đừng thì làm mà thì đã nó thôi trên cái đuông mỏng như sâu giống cho mà chắc ra kia do không phải thế đấy nên không phải tiền này mình nuôi cho một tiêu ra phát tiền nơi mấy bạc bạc nhân ca nhà cha khi mình lấy ăn nên sống đấy nè ấp đánh ấy đó là bên nó rồi thấy đánh tranh là bọn nó đánh tránh nó kia tôi thấy bồn sao rồi thấy viên khoa muốn một phút và xong rồi mình sẽ không đảo viên bồn sạc mà nó sẽ cắt tiền đi đánh tiêu đá bàn
Chưa ra nó thôi tranh cái đùng chùn tôn tranh gì việc được thầy ọt làm việc vẫn đau đó cái lại nơi vọn nè bởi vì cái tới khuyên chưa ra đó từ khám kia nó có bọc kia từ đam chưa nó có bọc kia nơi xì nó có bọc kia mà là hơi thành đây tầm ôm tất kia và đa tầm ôm và hai bởi vì như cái hai full rot hàng tì vào chân giếng full rot mà đúng không chứ còn viên full rot đây tì vào đây nơi pin là cô tầm ôm tầm na còn viên này tì vào chân ấp viên cái này nơi sao từ tầm na thôi tranh cái này trong thế từ tầm na thôi tranh cái này trong thế thôi cây đó đôi dương tập ngay chứ dương đa tới là lên dương từ nơi tiền là mà thì đôi khi vậy chứ tuy trong phim sọc sai tổng o sắt tiệt một tiệt lật tiệt bao tổng o phân tay sắt là bọc gì tổng o từ nơi từ nào đôi khi tiêu đa nó tranh đó tiền nơi đó má cái này nó có bọc gì này đôi khi dân thương mệnh áp tiền tới chưa được thay với cái phong số áp tiền đang thương mệnh chân tiêu đá còn như sạch đây mà nếu cầm viên sạch tiêu đá cầm viên sạch đôi chặt tiền nè chẳng ai có tôi đầm nói là can bảo rong đi chữ vàng nè bảo rong đi chữ vàng nó tiêu đá sạch nơi chữ mùi sạch bảo rong đi chữ vàng ban này thà vàng dương nó vàng mà đâu nó con là tiêu đá nó nơi nó nè bằng sạch sạch này nó đào mấy cà phê mà hạ sạchแต่เราต้องเทวดาเวียนบอกเปิดปองเอาจิตดัดในขยมน้องฐานนี่ขยมเข้าให้นายเข้าเรื่องไอ้ขยมแต่โยยมอาลูกตะไคร้ได้ยังไงยังไงแต่ไทยที่กระพงจะชื่อกำพ่อถือบอลนั่งแบบพุทธเออเครื่องหมดขึ้นนั่งแบบพุทธแต่ว่าแต่ก็พอคนเจ้าเลือกความเชี่ยthì đua nó trong nơi nông đọc về tay tới sống có làm mình tay rồi xong rồi rồi thấy cái vùng khó làm mời cục thử bón thân nhằm còn có bạn chọc lại lấy cái đánh sống giờ mình bàn cái cho đánh sống mà lấy cái ngọc kia nơi mà trong sông thì phải đạt đánh nơi vàng người ta để chui bò luôn thật thay ở trong kho ở trong mặt này cái này mình thì phải đạt vàng đặt thế trong mà hiện đường giấy bận trong mặt đào hỏng bận chấm này chỉ đặt tiêu đàn này vàng nó bận tôi chiêm có hiện từng gì thế trong thương mấy tư là anh ta chăn chắc vào lao cả bà để chăn đặt tiêu ra bút rồi để tuột ra được trong lúc trong buôn từ dây nó có ở kia mình cùi dây thế đấy đòn mà lắm nó giờ cân nữa hiện thằng vậy anh ấy học vững được đó đại ca tô mà hà đi hàng tiêu đà chọn thì muối từ bò đặt tiêu đà tầm một chặt ta nằm na sau rồi tới đặt tiêu đà tầm một là tê nhằm vào tiền lại bọn nhóm tôi chiếm tới thay thằng tê chặt trong tay cho một nhóm tao về đây nhằm viện tới thế tôi thường mày tới là anh tới đó lan tới đó than tao và tâm để chiếm nó sẽ chặt tiền đi bàn từ quên cho đó họ vững cho đó than tao và tâm không cho đó chưa bàn bạn xua non thầm ấy hướng ấy bạn dùng tập này rằng bọn ai xua chiều bọn hoang nhưng cái này tê ai này na đừng làm việc gì buôn lô gặp thấy mà na phát phần cả rồi rằng mấy này tập rồi rằng mấy bàn tay gì chân thà bộ vật bọn ai trong bọn nó về khuyên cho nó tâm nó cũng đông khuyên cho nó vật xong mà trong ai và xong nó tới tiếc là thầy nâng là vô lực trong chương côn cao nó lao cho giáp tươi mà là hai giờ thấy nó việc cò tập trung là cò phát đạp phóng nhom từ vừa nhau chụp thử bần tư của đó tầm bắt mà việc cò là anh làm mà đó rồi chụp thử bần tư tăng ca tất trong khuynh đi nhầm khuynh nhầm tre hay đó nên được hạt thêm nhầm khuynh kìa hạt đi nhom và ăn cùng hiền này ở đây xe đi vào đây thư tam trong ơn mà thư tam trong bán nâng bán ở tâm từ mô tập thay tuần ảnh từ chặt trong tới ăn miên hai thon đó tập thay nâng đây ở trong và ăn miên rồi thì và ăn ấy đằng sau mình sẽ vào đây thôn tay đi sau hành chơi ta tưởng bữa bà cầm chứ mà mắt đâm móc nhau dùng chọc rồi thì đấy vào tầng lên chứ qua cái phương mà cro anh ta lọc từ vĩnh đây pre cả lá thôi chỉ nhận căn mà chi đó nào và mô lui là lọc đây thì sẽ và mang về tôi chặt kia tầm o ở kia dọc lưới mau tập thay với nhỏ đặt riêng ở trên nâng mùi
เพราะสมบัติทั้งอ้อได้ตับน้อมจำนวนตับจำนวนน้อมตับบาสมบัติทั้งอ้อเมียนเมียคลาเมียนไปคลาความเชิงเนี่ยไอ้เตยสำได้เงินเตยรานั่นเตยแบบโมยงเมียพระทั้งอ้อนั่นให้เมียพระนั่นได้เมียนแบบจักในบาสมบัติจะมาแบบโมดักน้องเคลียงแบบไทยอ่อยตึงกลุกเคลียงทั้งอ้อเธอบ้านดิบ้านบ้านแต่วุ่นดอกบ้านอ้อให้เป็นเคลียงให้ส่งเติมวอลูกแบบไทยเตยลูกตึมจัดให้แต่มือแผลมือเมียงเติมเราเคยกันต้นจะได้เลยท่าไอ้ต้นแต่นี่เกี่ยวใบแต่ไทยเอาใบอันเซ่ดับใบยางข้าวเสียนเนี่ยยางโกศลคอต้องเอาแต่ไทยคืนจอนหันเทวดานั่งกินได้สำเร็จเทวดาอังนั่งลอมวิ่งจับแปรกลาตัวนั้นเพื่อจะเนี่ยการที่ได้สอบที่สอบนั้นไอ้ดาวโมเลยน่าจะเสียจังบามันรู้ไอ้ติ๊กเนี่ยฟ้าซองลำไปหน่อยเยี่ยมในท่าอันเลยที่ยกได้จะรู้ยกเลยมาทองคือพวกดาวปีนั้นเนี่ยจะเสียประมาณเท่านั้นนักไทยทั้งอ้อเฮ้ยเงินดังเทวดานั่นนี่นะเนี่ยเตียนน้ำอ่อนของเพราะเนี่ยจัดต้องอย่างนักแต่ไทยเลยจำกัดจะยังรู้แต่รู้จะจับยกเลยจะเอาตัวไทยไปหน่อใครมีสมัติรอสมัติจะทาแต่ไทยมวยโจในขนมจักรปอนลำไว้ใบที่สมโมยทั้งอ้อมีพระเล็กกับโนเล็กกับปาเนี่ยนะจ๊ะในน้องประมารัตนวัฒน์ทนดักยังตัวไทยเป็นอ้อเป็นหายกนั่งไตมองเสียนแต่แล้วดักฟ้าจะลือฟื้นฟังจะไทยทั้งจะลือนั่งใบเมาที่ไรอย่างหนึ่งไอ้แก่เสียดายเลยบอกเป็นเรื่องกับไทยยังบาดมาไว้ย่อยยังจะเทวดาบนโน่ไอ้จอมเมาไอ้ที่ดอกจอมทาเอาไหนเต็งหอยตาถ้าซื้อจอมเต็งเม่นจอมเต็งดอยนอนคนใจเต็งอ่อนหอยลูกกับพายอยก็บาดเวทเรียนนะยังกระไรในที่ดาวต้มบอเทวดาต่างอ้อตือกระไรเทวดาดัดหนึ่งยังมองบอสะพายกับกิมเฮียนởใจนาเพี้ยนดอมเฮียนเติร์ดจะตะเล่าก็อเฮียนมองบอสะพายở choดอมเฮียนใจนาเพี้ยนแต่เติร์ดปันởเติร์ดปันแต่ยอมนั่นน่ะแต่ตะลาคนไอ้เติร์ดกับโมยกเลยยกกามันดักยังกับไทยเป็นอ้อให้การสมัติบัดบางเติร์ดน้องจับยังบามันเข้มจะเตียวดาวก็กับโมดักยังอ้อได้แต่กับไทยชื่อเมาแต่มือจะมือเข้มเอาจากเข้มkhông nơi vinh choเอาเงินไอ้เบิกจำเงินไอ้แต่เบื่อเมื่อต่อแต่เมื่อเครื่องข้างหน้าก็ฟิ้งน่ะอัดเงินฟ้าเครื่องมวยดิตื่นนั่งไอ้อันนั้นทำปันกะแต่ไทยบางดักใบเตียวได้ตัวไฟกลุ่มเปรี้ยเท่าไหร่แต่หนุ่มตีเดียวแต่เราปราบตามมาเรื่องนั้นบางปองลูกตู้ลูกฮานเนี่ยเพื่อนเรื่องเปิดบาปกรรมเราสั้นจะพอบาปมันตอนอ้อยพอซีหลังเนื้อรีสบายเคยต่างรีสบายเนี่ยรีสบายโดยที่พักตึกก่อนตึกบุ่มยังสบายนะแต่เนี่ยเป็นนาบาปอ้อยพอซีเปลี่ยนกล่อมเช่นเนี่ยเพื่อบนยังไงกระปุกเดือดเลี้ยงนั่นน่ะบาปบนตอนอ้อยพอซีหลังเนื้อคือมุกชูอย่าไปเที่ยวนั่นกรอเราซื้อบนไอ้พ่อซื้อไอ้มาให้เงี้ยเนี่ยสับจอนนะสับจอนฉันเรื่องนั่งเนี่ยจะเที่ยจะเขื่อนั่งจะละจะเที่ยนั่งอาจจะละจะเที่ยสับจอนนะจะเที่ยนะไอ้มดนั่งอ่ะไอ้มดหาชื่อไอ้ได้จอมมั้งนั่งยัดนั่งเต้ดาวเนี่ยจะเที่ยให้ตลแต่ชื่อไอ้ต้องรู้ไหมถือบาปามเจ้าจะรวมรันมานเตะบาปจะนรู้ไอ้ไปจังชกกำลังตัดตันชกลูดชกปัดคอนกามชกพูดพอก็เหาะชกพักตะบังชกไปสังรวมบ้านเต่าตรามสังรวมบางเต่าใบสังรวมบางเต่าดอกในใจจังนะในสังรวมดาวสังรวมใจtới việcให้นำอ้อยจัดสบายเพราะในเจ็ดยมผมงอมซ้อกับปูถ่ายมตอนซับเต้ปวดกายไปซับเพราะในเจ็ดยมตอนซับก็คือสมาธิเพี้ยบ่าวซับคือสมาธิเพี้ยนจันคือไม่ใช่สมาธินู่นดังห้ามเจงแวงดังเตอแวงดังดอดห้ามเจงแวงเตอแวงดอดห้ามจังเตอนับชัวละบางซับเอาไปข่ากายกับซอกจับกับซอกกับโพลกาซอกมันเตรียมเนี่ยในจังตัวข้างอนัตตาถ้าวัวหนักนั่งคันปัญญากะ
từ phua cặp phong là sọc chân tới vừa phê phua đo sực đây bạc cam chân tới lẹt bong sực đây bạc cam đói chầm ra nó để chăm tục khăn nâng là ta đặng đấy đọc nó sực đây bạc cam chân thư phát nào thế này là ba tầm ma phía cho bên là để chăm tục khăn là ta liên rùa mình tiền liên rùa cái trộn liên rùa mình men cho nó bọc luôn để cha na dù nó khơi tu bọc rùa bật liên rùa nắng đọc khơi tu hình dân tới lên về lên sẽ lánh lên bật mai trong bàn tiết lên pro căn lên bật căn và lên bật căn rất ngọt chất nắng lẽ nông sẽ đây ngọt chụp ho ra bọc cái phát nàoนี่จับนับจับพาระบายปัสนานับประกันจังตกเงินปีตกเวทนีมวยหายนังตกได้การปีสิ่งใดนับมวยเนี่ยตัดก่อนนะหายแต่พูดลูกเอาเยอะเนี่ยตกหังจงจะให้นับเทสันเตบรังตกหังนับเทสันเตบรังตะขังชอบเอาไว้มันสมามันเสกได้สงบในเต้เสกได้สงบเกี่ยวชั่วระบบบรมศพดับตัวกำลังรวยพรัวระลวเจ้าเนื้อเพียนเนี้ยเสกได้ประกันห่วงให้นังคันปัจจักรในเยอะกว่านั้นรู้ในน้องจำได้นั่งตื้อบานจะซักทางปัจจุบันนั่งเลี้ยบังจำแต่ไปหนึ่งเย็นนั้นไปปลอดตัวนั่งอารมณ์ประกอบไปแล้วกันนะเนี่ยแต่เป็นหนึ่งเย็นนั้นไปปลอดตัวนั่งอารมณ์ประกอบไปแล้วกันนะคือถ้ายืนกับเลยคือไอ้ก่อนในจังนะหรือเสาไอ้ก่อนในจังนะทงคลันไอ้ก่อนในจังได้ดัดปารู้ไอ้ก่อนในจังได้กายป้าไว้ก็ต่อในจังต่อจัดนักเคยไอ้ใช้ไปจานาในจังต่อแบบไม่ไอ้จัดทัดนักน้องติดเลยสนอบเลี้ยแรงติดเลยต่อกันเนี่ยดับตัวบางยืนชุบประกันแถมเมสีเดี๋ยวบางซักแถมเมสีได้บางชุบประกันดับเมสีบางซักดับเมสีบางชุบประกันมาเมาบางซักมาเมาบางชุบประกันมาโยมมาไหนบางซักมาโยมมาไหนบางยืนชุบประกันมาขายบางซักมาขายชุบประกันมาชนะบางซักมาชนะบางชุบประกันมวยชีวิตบางซักมวยชีวิตนี่ซักตรงนี้มันแม่นซักแต่เชื่อนะซักตรงที่นั่นคือซักตาดำเฟยสิกได้สมับสิกได้สมับเกี่ยวชั่วสิกได้ซับตัดตัวเนี่ยในแต่นั้นให้แกได้ยืนศึกษาปฐมวิปัสสนาเรียนรอชนามนั้นประโยชน์ในศาสนาคือจำบานไปอัตรัวโน่นะคือประโยชน์ดำไว้บานสิ่งใดสงบไหมเนี่ยจันสติจัลสมาธิปัญญานั่นเกี่ยวกับไอ้ไม่บานกับตรงใส่เราถามว่าชิวบ้านดำใบบ้านอะไรบ้านมันฟื้นจังวิมันบานเรียสงบแล้วก็นั่งชิวบ้านดำใบบ้านกาสติไอ้กาสำรวมกำเตอร์เตรียมเติมใบเตอร์ดอกบัวทุลุกซองจะเมื่อนาปานเตะบางจอดบนตะโกรกับกรรมฐานเราเตะใส่สับตาเราเขาดอกรูปทอนี่มาทอให้แต่ใจเราบ้ารูปทอตรงเดียวมาทอคืนใจแหละทอเราเขาดอกบานสงบนั้นเชี่ยวบ้านดำใบบ้านไปก็ได้สงบยังไงดอกเงินออกมายังเตะเติมหนาเตะแต่ชาใบจังเชี่ยวเชื่อยอตะมองเยี่ยมันแมนให้ตัวให้พอตุกก็เงินให้นอนในตาตุกดอกเงินก็เงินให้นอนในบ้านดอกเงินได้ได้เพียงแต่ติดได้ปนปองบัดงานนั่นดอกบัดเนื้อท้อจะให้นอนในตาตุกดอกการปฏิบัติท้อจะให้นอนในบ้านสิ่งใดชอบหนึ่งเช่นโดยนักเรียนบายยังบางสีบายมันบัดได้มันบัดเรียนขนบเรียนต่อได้ขนบใจต่อซี่บางซี่ต่อดำบางเชือกดำมันบัดได้บางเรียนบายมันบัดซี่บางซี่มันได้บางใจมันขนบโดยเนี่ยจังบางขนบตัวปฏิบัติเลี้ยบางสิ่งใดประกันขนมคันปัญจกะจังบางใบเลี้ยบางขนมคันปัญจกะต่อแต่เคยตู้เราบอกคันปัญจกะอันนั้นเคยตู้จังยังศึกษาตลอดนั้นนะคือดำใบ
ឃើញទោសហើយស្ងប់ទៅរបស់តែឃើញទោសស្ងប់ហើយអាទីនវិនឧបស្សនានិព្វាទានឧបស្សនាឃើញទេកណាឃើញទោសប្រាសចាកដំណេកនិរោធានឧបស្សនារលត់សេចក្តីប្រកាន់បដិនិស្សទានឧបស្សនារលាស់ចោលលែងចិត្តគឺថាចិត្តចិត្តគ្មានចិត្តអណាល្អណាគាត់មានបានខកខ្មៅទៀតទេសត្វអនិច្ចំទុក្ខអនត្តាទាំងអស់រស់នៅក្នុងតណាក៏បានដែរបានអីស៊ីនងដីទៅមកទេឆ្អែតងំងាប់ខហ្នឹងចឹងណាខហ្នឹងហើយដែលហៅថាអបច្ចតាគុណប្រាថ្នាតិចបើលោកសង្ឃវិញល្អទៀតទៅនឹងអបច្ចតាគុណធ្វើមិនបានចឹងគុណនេះគុណប្រាថ្នាតិចអ្នកប្រាថ្នាតិចគេធ្វើចឹងណាមានស្អីក៏មិនច្រើនរបស់ណាកាលឡើងចិត្តប្រាថ្នាតិចមានអីក៏ជាប់យើងចេះច្រើនវាមើលទៅគ្រាន់តែឃើញវត្ថុគ្រាន់តែឃើញរបស់វាអត់មានអាឡាយអត់មានចេះចពាក់ណែយើងក៏រស់នៅចំចំណុចហ្នឹងបានxongអ្នកគ្រប់គ្រងផ្ទះដូចគ្នាបើសិនជាអ្នកគ្រប់គ្រងផ្ទះនៅក្នុងផ្ទះហើយអាឡ័យក្នុងផ្ទះទុកកើតអំពីផ្ទះហ្នឹងនៅជាមួយប្រពន្ធអាឡ័យប្រពន្ធទុកកើតអំពីប្រពន្ធហ្នឹងnóកើតពីហ្នឹងនៅជាមួយកូនអាឡ័យកូនទុកចេញពីកណ្ដឹងទាំងអស់អញ្ចឹងចេះធ្វើយ៉ាងម៉េចនៅជាមួយជនណាក៏ដោយនៅជាមួយនឹងសម្បត្តិច្រើនយ៉ាងណាក៏ដោយកុំឲ្យចិត្តនឹងវាទៅជពាក់ឲ្យចិត្តស្ថិតនៅក្នុងប្រខណ្ឌនៃសេចក្តីស្ងប់ហើយរស់នៅយ៉ាងទៅនេះរស់នៅយ៉ាងទៅអញ្ចឹងតើកែបុគ្គលគ្រប់គ្រងផ្ទះហ្នឹងណារស់នៅប្រកបដោយបញ្ញាឃើញទោសរបស់ខណ្ឌបញ្ញកៈឃើញទោសរបស់ប្រសម្បត្តិទាំងអស់ហើយការប្រើប្រាស់ប្រសម្បត្តិទាំងអស់គ្រាន់តែជាការប្រើប្រាស់ប៉ុណ្ណឹងសម្រាប់នឹងស្លាប់ចាអាហ្នឹងបានសោកមកថាមិនចឹងទេអត់ទេអត់ទេនៅមានបញ្ហាច្រើនណាស់កើតពីហ្នឹងអញ្ចឹងតើធ្វើធរហ្នឹងបទធម្មវិបស្សនាហ្នឹងដល់ចែកចេញដល់បានទេតាហើយនឹងនិយាយស្ដាប់បានទេហ៎ស្ដាប់បានទេអូស្ដាប់បានចឹងទៅបាត់វិញភ្លេចអស់បានទេបានព្រោះណាព្រះអង្គអើយស្រួលដែរដល់ទៅវិញទៅបានខ្មោចដដែលតែសំសារឬបញ្ជាក់ខាងដើមវិញជឿណាព្រះអង្គជឿបើគ្មានជឿទេទៅមួយឯងធ្វើអីកំកាត់អ្នកគ្មានសទ្ធាมันអាចទៅនិព្វានបានទុកដូចជាអ្នកឆ្លងអត់ទុកអត់ដល់នៅហ៎អ្នកចង់ឆ្លងត្រៃអត់ទុកអ្នកទៅនិព្វានអត់សទ្ធាដូចគ្នាបើចង់ឆ្លងត្រៃក៏តែមានទុកបើអត់មានទុកធ្វើមិនដល់ត្រៃអញ្ចឹងតែអង្គុយប្រាថ្នាហ្នឹងទៅសូមខ្ញុំដល់ត្រៃសូមខ្ញុំដល់ត្រៃសូមខ្ញុំដល់ត្រៃប្រាថ្នាចឹងបានទេបើអត់ព្រមទីទុកសោះអត់ព្រមទៅសោះគិតទៅដល់ត្រៃដូចចាំមកមិនងាយទេបន់ហ្នឹងណាបន់ទើងប់វាបានផងព្រោះវាអត់ព្រមទៅអត់ព្រមជិះទូកទៅទៅមិនដល់ត្រៃអ្នកប្រាថ្នាតែពៀនដោយគ្មានកិច្ចប្រតិបត្តិចង់បានណាស់សុខក្នុងតែពៀនប៉ុនតែធុញនឹងការបប្រមាទខ្ជិលកំជិលអត់ចង់ប្រតិបត្តិផងសិលកុំធ្វើសមាធិកុំធ្វើបញ្ញាកុំធ្វើមិនខ្ចីប្រតិបត្តិមិនឃើញទុកទួយទាំងអស់ហើយចេះតែចង់ទៅនិព្វានហើយធ្វើមិនទាំងដល់និព្វានអត់ដល់ទេប្រាថ្នាយ៉ាងម៉េចក៏វាមិនដល់ដែរវាដូចជាអ្នកឆ្លងទឹកអត់ទូកអញ្ចឹងបានត្រឹមតែសេចក្តីសោកការនិងសេចក្តីហត់នឿយក្នុងសង្សារវដ្តព្រោះมันបានដល់ត្រើយអញ្ចឹងសំខាន់សធាណាមកចង់បញ្ជាក់តំណឹងឲ្យតំណឹងទៀតពេលមកពិនិត្យមើលទៅឃើញតំណឹងហើយទៅលឺសូត្រតាបកែទៅមកឡានបាត់ទៀតឡើយសុធាហើយតែទៅនឹងគេឲ្យធ្វើអីក៏ព្រមតែក៏ព្រមធ្វើដែរឲ្យតែបានឃើញព្រមទាំងអស់ឲ្យតែ
เอาตะกี้เอาชื่อเนี่ยชื่อต่างอ้อแต่เรานั้นคือพร้อมชื่อต่างอ้อน่าเลยvậyฮะจะเป็นขนาดจังมันทายยืนนะเคยปัญหาสำคัญคือจัดยืนครัวนะคือมันแบบกันที่จัดยืนเนี่ยเชื่อสุกมันกำลังหายคือมันปลายตัวเองแบบกันที่จัดยืนเนี่ยกำลังปลายตัวละกายวิจารต้องปลายเสียงเราอ่ะปลายไปคือไปขอกจะคอยมันไปตามฟ้อมันเป็นน้องพอเราบอกเพื่อสำแดงซ้อยังขาดไม่สำแดงไม่ยังขาดซ้อตะบัดจังเยอะเลยนะพอได้ยืนเรียนใบชนำก็ลองมานี่เนี่ยเด็กเคยก็ร้องคอยฟ้าจะเทสัลสมาธิปัญญาอย่างนี้จะเทียสัลสมาธิปัญญาไอ้สัลใจแต่พยายามสันใบสัลดับสัลบุญไอ้สมาธิเหมือนประทังปัฒนาเป็นสมาธิมานเมียนมาฮะมีการมาทานมาประทังปัฒนาฮะเมื่อตามปรามการทับดอกรับวนนั้นออกไปข้ามประมเหตุในใจเมื่อซ้อตามปรามจำทางตามปรามน้ำเรียนอัดเรียนกลำตายอุปจารเขียนดาวไปศึกษากรรมฐานตามกระตามนั้นจับหรือกรรมฐานมามวยบางจะตีปัญหายังศึกษาไปภูมิร้อมระบบวิปัสสนาเรียนหนึ่งรูปนั่นจังนะเรียนรู้ไว้เรียนไปใช้ระบบเรียนรู้ได้เรียนไปใช้ระบบเรียนรู้ไว้บางเรียนแลกกับว่าระบบสติปัฏฐานเกิดในจังตะข้านาป้าไอ้บางสักสามปีอนุปัสสนามเตลใบสนามยังเรียนจังเรียนไว้อ้อยใบสนามการแจ้งดังได้บางครูไปเรียนอ้อยจอบดังได้นั่นตรงเยอะจังนะคือถ้าดาวท้อคือไอ้สกอลสที่จงท้อคือสิ่งใดสงบว่าในจึงใส่บานเลือดพอละจงท้อปฏิบัติปัญญาเลือดพอในการปฏิบัติสงบไอ้สงบเล่นประกันเล่นคูงไฮนี่ตามขณะจัดนะเรื่องเดินจนบัดเมาเลยตอนนักการพาเวสงบได้ขณะมันยังนะตอนนะสงบได้ขณะได้เลือมันจะสงบช่างละหดอารหันได้เป็นในประเทศจนแกเชื่อแต่เราสอดตาปนะสงบท้องมันสงบท้องเป็นนาสาร้องขยาวติดเตยแต่หลับแต่วิ่งเตยสาร้องจะดาวดีม้อแต่วิ่งเตยอย่างนี้เอาบานจังนะทำเอาเตยละหดโดยกูแต่ละห้อยก็มาเตยแต่ตัวเป็นยี่ละฉันในประเทศจนในบานคืนคอนต้องตัวต่อออกที่ขั้นในแต่คำยังแต่ในคำสดายออกที่สลังในแต่สลังยังตอนแต่เชียร์ออกที่ประกันในประกันยังตอนแต่ใจเนี่ยอย่างนั้นเวเป็นนาคณะจัดยืนเจ้าตุปัสนามาวัสงบเป็นนาคาวจรนี้ก็แล้วกลายเป็นนัวนั่งเรียนไม่ได้ไหมเคลียร์กับมวยอารมณ์กับมวยมันจังนะวิญญาณกับมวยหักตะกับมวยเวทเดียกับมวยปัญญากับมวยเจตนากับมวยต่อเต้แบบปัญญาตามจรนี้ตามหา